ឥឡូវនេះលោកអ្នកឃើញហើយព្រឹកមិញនេះមានប្អូនម្នាក់គាត់ខាងគ្រប់គ្រងលោកសំរងស៊ីបាទមានប្អូនម្នាក់គាត់អ្នកគ្រប់គ្រងលោកសំរងស៊ីគាត់បានសរសេរជា comment នៅក្នុងណានៅក្នុងទំព័ររបស់ខ្ញុំគាត់បានសរសេរជា comment នៅក្នុងទំព័ររបស់ខ្ញុំគឺលោកប្អូន Brady Noi Young ណា Brady Noi Young អត់ទេណាខ្ញុំសុំឲ្យលោកបំមើលគាត់បន្តិចបាទនេះប្អូនBrady Noi Young គាត់បានសរសេរគាត់ថាក្នុងស្ថានភាពនយោបាយសពថ្ងៃនេះលោកត្រូវស្រាវជ្រាវពីរបបហ៊ុនសែននិងក្រោមអាណានិគមយួនដែលធ្វើឲ្យខ្មែរបាត់បង់ដែនបូរណភាពទឹកដីក្នុងពេលដ៏ខ្លីខាងមុខនេះមិនមែនបោកអាក្រាតពីចំណុចអវិជ្ជមានរបស់អ្នកប្រជាធិបតេយ្យឡើយការធ្វើរបៀបនេះធ្វើឲ្យមានការបែកបាក់ទៅលោកវិញទៅវាយបោកទៅលោកវិញធ្វើឲ្យមានការវាយបោកទៅលោកវិញការវាយបោកធ្វើឲ្យមានការបែកបាក់ការបែកបាក់ធ្វើឲ្យអ្នកប្រជាធិបតេយ្យចុះខ្សោយហើយចុងក្រោយគឺយួនជាអ្នកឈ្នះមិនមែនហ៊ុនសែនទេបាទហើយខ្ញុំក៏បានឆ្លើយនឹងលោកប្អូនណាខ្ញុំឆ្លើយនឹងលោកប្អូនណាBrady Noi Young វិញថាចុះម្ដេចលោកមិននាំគ្នាធ្វើម្ដេចលោកមិននាំនាងសំអាតនាងគីនីននាងចិនដានាងសូភីនិងនាងកាច់ឡាងធ្វើចំណែកខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវ32ឆ្នាំមកហើយខ្ញុំសរសេរអត្ថបទអធិប្បាយរឿងយួននិងអាយ៉ងជាង 1,000 អត្ថបទខ្ញុំសរសេរវិភាគខ្លីជាង 2,000 ដងខ្ញុំកសាងសំណុំរឿងស្មើនឹង 89,000 សន្លឹកឯកសាររួមទាំង Digital Documents Collection of 1 terabyte តើអស់លោកអ្នកឯងដែលមកជេរចោទខ្ញុំមានកំណើតធ្វើឬទេណានេះគឺជាសម្ដីរបស់ខ្ញុំ James Sock ឆ្លើយទៅលោកប្អូន Brady Noi Young វិញហើយលោកប្អូន Brady ក៏បានឆ្លើយមកទៀតថាខ្មែរយើងមានពាក្យមួយឃ្លាសាងបុណ្យ10ឆ្នាំសម្រាប់គេម្នាក់ចប់ណាទេណានេះគឺជាចំណាប់អារម្មណ៍របស់លោកប្អូន Brady Noi Young ដែលបានធ្វើកាលពី21នាទីកន្លងទៅនេះបាទលោកអ្នកកូនក្មួយជាទីរាប់អានដោយសារតែលោកប្អូនគាត់មានគំនិតល្អលោកប្អូន Brady Noi Young គាត់មានគំនិតល្អគាត់ថាគួរតែខ្ញុំនឹងសិក្សាស្រាវជ្រាវបាទគាត់ថាខ្ញុំនឹងគួរសិក្សាស្រាវជ្រាវអំពីស្ថានភាពនយោបាយអំពីអាណានិគមយួនបាទដូច្នេះហើយខ្ញុំសូមជំរាបបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពស្រឡាញ់រាប់អានថាខ្ញុំ James Sock នេះ
មកនៅស្រុកអាមេរិកយូរឆ្នាំដែរហើយបើគិតទៅប្រហែលជាមើលប្រមាណដែរចេះសាមសិបប្រាំបួនឆ្នាំហើយបើគិតទៅខ្ញុំមកនៅស្រុកនេះវាសាមសិបប្រាំបួនឆ្នាំហើយក្បែរនឹង40ឆ្នាំហើយបើខ្ញុំមកនៅស្រុកនេះ39ឆ្នាំហើយតាំងពីខ្ញុំមកនៅស្រុកនេះខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍ធ្វើការស្រាវជ្រាវចំពោះបញ្ហាខ្មែរខ្ញុំចាប់អារម្មណ៍ធ្វើការស្រាវជ្រាវចំពោះបញ្ហាខ្មែរឆ្នាំ1982ណាតែខ្ញុំនិយាយសរុបអំពីកិច្ចការដែលខ្ញុំធ្វើ32ឆ្នាំហើយបើរាប់ឆ្នាំសិក្សានោះវា36ខ្ញុំធ្វើការសិក្សាអំពីបញ្ហាប្រទេសកម្ពុជាយើង32ឆ្នាំពេញបើរាប់ total វា36ប៉ុន្តែខ្ញុំនិយាយតែ32ទេពីព្រោះក្រោយមកខ្ញុំអត់បានយកចិត្តទុកដាក់មកសន្ទុះពីព្រោះខ្ញុំរវល់ការងារកែប្រែជីវភាពអញ្ចឹងក្នុងរវាងជាង30ឆ្នាំនេះខ្ញុំចេញសក់ធ្វើអ្វីខ្ញុំបាននិទានរឿងប្រាប់លោកអ្នកហើយថាខ្ញុំចេញសក់នេះមកដល់ស្រុកអាមេរិកហ្នឹងក៏មានការឈឺចាប់យ៉ាងខ្លាំងដោយសារស្លាប់បងប្អូនអស់គេចោទខ្ញុំថាយួនបានជាអាពោតវាសន្លប់ពួកខ្ញុំនោះស្ដាប់ឲ្យបានណាលោកអ្នកសពថ្ងៃចោទខ្ញុំថាយួនណាខ្ញុំគ្រាន់តែបង្ហើបប៉ុណ្ណេះទេខ្ញុំចាក់បដោយចុះខ្ញុំយួនខ្ញុំនេះវាយួនសម្បើមណាស់មើលមុខមើលមាត់ខ្ញុំឯងមើលសក់ក្បាលខ្ញុំមើលមុខខ្ញុំទៅខ្ញុំយួនសម្បើមណាស់ដែលឲ្យតែខ្ញុំនិយាយអីចោទខ្ញុំតែយួនប៉ុន្តែខ្ញុំមិនទាន់រកឃើញខ្មែរណាម្នាក់ចេះខ្មែរស្ទាត់ជាងខ្ញុំនៅឡើយទេទាំងខាងសរសេរនិងភាសាអ្នកដែលមកចោទខ្ញុំនឹងមិនទាន់រកឃើញម្នាក់កុំសុំបីតែម្នាក់ស្មារតីមកចំហៀងដែលចេះខ្មែរស្ទាត់ដូចខ្ញុំទាំងនិយាយទាំងសរសេរដែលខ្ញុំមករស់នៅក្រៅស្រុកនេះជាងរស់នៅក្នុងស្រុកទៅទៀតពួកអ្នកមកចោទខ្ញុំថាខ្ញុំជាយួននេះចេះខ្មែរតិចជាងខ្ញុំនិយាយខ្មែរក៏ចេះតិចសរសេរខ្មែរក៏ចេះតិចតែងកាបក៏ចេះតិចសរសេរនិពន្ធក៏ចេះតិចអក្សរវិរុទ្ធក៏ចេះតិចភាសាអក្សរសពសារពើភាសាក្រៀមសពសារពើក៏ចេះតិចជាងខ្ញុំមិនទាន់បានរកឃើញម្នាក់ទេនិយាយម៉ាងតិចចុះពាក្យថាម៉ាងសម័យខ្ញុំនិយាយរៀងអួតតិចចុះនឹងអ្នកមកចោទខ្ញុំថាយួនបន្ទាប់មកទៀតខ្ញុំសូមជម្រាបមនុស្សយើងគឺចាប់តាំងពីបដិសន្ធិរហូតដល់មរណៈខ្ញុំមិនទាន់បានជួបអ្នកណាដែលមកចោទខ្ញុំថាយួននឹងចេះជាងខ្ញុំនៅឡើយទេថាតើខ្មែរចាប់បដិសន្ធិសម្គាល់អីទ្រង់គរសម្គាល់អីប្រសូតសម្គាល់អីអនុវត្តយ៉ាងណាប្រពៃណីយ៉ាងណាកុមារភាពសម្គាល់អីអនុវត្តយ៉ាងណាប្រពៃណីយ៉ាងណាយុវវ័យសម្គាល់អីអនុវត្តយ៉ាងណាប្រពៃណីយ៉ាងណារៀបអភិភិពាសម្គាល់អវ័យធ្វើអវ័យដល់ពេលមជ្ឈមមជ្ឈមអវ័យហើយក៏សម្គាល់អវ័យធ្វើអវ័យដល់ពេលចាស់ជរាសម្គាល់អវ័យធ្វើអវ័យរហូតដល់ស្លាប់តើតើគេធ្វើបន់កប់ខ្មោចដុតខ្មោចយ៉ាងម៉េចមិនទាន់មានអ្នកណាដែលមកចោទខ្ញុំថាយួនហ្នឹងចេះជាងខ្ញុំនៅឡើយទេ
ហើយរាប់ទាំងអាចារ្យផងទាំងអាចារ្យភ្លុកដុតខ្មោចផងទាំងអាចារ្យពលាផងទាំងអាចារ្យសាសនពិធីផងមិនទាន់មានអាចារ្យណាដែលមកចោទខ្ញុំថាយួនណាចំពោះអាចារ្យដែលមិនចោទខ្ញុំមិននិយាយឲ្យខ្ញុំនិយាយអ្នកមកចោទខ្ញុំថាយួនណាចេះជាងខ្ញុំផងនេះខ្ញុំវាយួនមកនៅស្រុកគេយូរហើយនៅតែខ្ញុំចេះរឿងខ្មែរអញ្ចឹងវិលត្រឡប់ទៅវិញរឿងសិក្សារឿងស្រាវជ្រាវហេខ្ញុំនិយាយលេងផងណាបងប្អូនខ្ញុំនិយាយនេះជាលេងទេនិយាយលេងសើចកំ្លែងផងណាអញ្ចឹងអ្នកមកបដៅខ្ញុំឲ្យខ្ញុំរៀនសិក្សាខ្ញុំសិក្សាស្រាវជ្រាវរឿងខ្មែររឿងមាតុភូមិរឿងផែនដីម៉ែខ្ញុំនឹង32ឆ្នាំហើយខ្ញុំសិក្សាពីអី32ឆ្នាំនឹងខ្ញុំសិក្សាប្រវត្តិសាស្ត្រចាប់ពីអាណានិគមនិយមបារាំង1860មកបច្ចុប្បន្នខ្ញុំយកចិត្តទុកដាក់លើនឹងពីព្រោះរឿងបច្ចុប្បន្នកម្ពុជាហើយដែលគោលការណ៍សិក្សាមុខវិជ្ជាដែលខ្ញុំសិក្សាជាងគេគឺកុម្មុយនីសនៅឥណ្ឌូចិនខ្ញុំរឿងសិក្សាសិលាចារឹករឿងព្រះនគរតាំងពីសម័យហ្វូណនចេនឡាភវបុរៈមហានគរគ្រិស្តសករាជ802អីខ្ញុំមិនសូវយកចិត្តទុកដាក់ទេខ្ញុំខ្សោយខាងសិលាចារឹកខ្ញុំអត់ចេះអានអក្សរថ្មដូច្នេះហើយរឿងសាវតាប្រទេសកម្ពុជាតាំងពីដើមចោមព្រះនគររហូតមកដល់សម័យបោះបង់ចោលព្រះនគរមហានគរនៅឆ្នាំ1450អីហ្នឹងខ្ញុំមិនសូវស្ទាត់ទេអ្វីដែលខ្ញុំខំប្រឹងសង្វាតរៀនជាងគេគឺប្រវត្តិសាស្ត្រសម័យទំនើបរាប់តាំងពី1860មកហើយដែលខ្ញុំយកចិត្តទុកដាក់ជាងគេគឺកុម្មុយនីសមកអំពីអីមកអំពីខ្ញុំឆ្ងល់ខ្ញុំឆ្ងល់ថាវាកើតរឿងអីបានជាសាសខ្មែរហ្នឹងតាទេតាទេ3ឆ្នាំ8ខែ20ថ្ងៃស្លាប់គ្នាអស់រាប់លាននេះវាមិនបានជាខ្មែរវាយគ្នាចោលកាប់គ្នាចោលនឹងត្បងចោត្បងចោបនឹងគល់សកែនឹងកម្មតេណាមិនបានអាកខ្មែរចេះអាកគ្នាខ្មែរចេះវះគ្នាយកថ្លើមឆាស៊ីខ្មែរចេះយកកូនក្មេងទៅបោកនឹងដើមឈើឲ្យងាប់ខ្មែរចេះយកកូនក្មេងទៅបុកត្បាល់ក្ដឿងខ្មែរចេះយកឫស្សីសម្រួចទៅចាក់យោនីស្ត្រីសម្លាប់ខ្មែរចេះចាប់មនុស្សខ្មែរចេះចោតមនុស្សខ្មែរសម្លាប់គ្នារហូតដល់សពថ្ងៃខ្មែរចេះវាយគ្នាតាមផ្លូវខ្មែរវាយចោលសម្លាប់ខ្មែរអត់ជឿលើប្រព័ន្ធយុត្តិធម៌ខ្មែរសម្លាប់គ្នាឯងដល់សាហាវខូខើបំផុតរហូតមកទល់សពថ្ងៃនេះណាខ្ញុំសិក្សាអំពីប្រធានបទមួយដែលហៅថាសាវតានិងប្រវត្តិសាស្ត្រនៃលទ្ធិក្រហមឬលទ្ធិកុម្មុយនីសនៅជ្រោយឥណ្ឌូចិនអញ្ចឹងខ្ញុំសិក្សាអំពីកំណើតនៃបកកុម្មុយនីសឥណ្ឌូចិនគ្រប់បែបយ៉ាងតាំងពីត្រុតស្គីអ៊ីសឹមរហូតដល់លទ្ធិដែលគេចម្លងពីប្រទេសជប៉ុនមកតាមរយៈព្រះអង្គម្ចាស់វងទើសិក្សាអំពីលទ្ធិចលនាជាតិនិយមរបស់សុនយ៉ាតសេនដែលមកដល់ឥណ្ឌូចិនហើយខ្ញុំសិក្សាអំពីដើមកំណើតនៃពួកជនកុម្មុយនីស
និងពួកជនជាតិនិយមចិនជនជាតិនិយមយួនសិក្សាអំពីជនកុម្មុយនីសនិងជនជាតិនិយមឡាវនិងសិក្សាអំពីកុម្មុយនីសនិងជនជាតិនិយមខ្មែរពីព្រោះខ្ញុំឆ្ងល់យ៉ាងម៉េចឆ្ងល់ថាមិនទំតងើបពីដេកមកមិនបាន3ឆ្នាំ8ខែ20ថ្ងៃខ្មែរសម្រាប់គ្នាដល់ប៉ុណ្ណឹងហើយសប្ដងនេះខ្ញុំឈប់ឆ្ងល់ហើយសប្ដងនេះដែលខ្មែរយើងវងវិញកើតពឹសដែលខ្ញុំនិយាយថាត្រូវពឹសណាគឺថាគិញកក់លក់នំស្រែងប៉ុន្តែអត់មានលក់ឆ្នាំតកៅទេក្មួយអាឆ្នាំតកៅអាចអត់មានលក់ទេមានកបោតែប្រគន់ពេញបាច់កបោកប់យកទៅជីណា3ឆ្នាំ8ខែ20ថ្ងៃស្រាប់តែខ្មែរកាប់សម្លាប់ខ្មែរសាហាវណាស់មិនក៏កាប់សម្លាប់ដែលអ្នកខ្លះគេចោទប្រកាន់ខ្មែរថាវាជាអូតូជេណូសាយវាទេវាជាការបលៃពូជសាសន៍ដែលបង្កើតឡើងពីខ្លួនឯងអញ្ចឹងខ្ញុំឆ្ងល់បាទខ្ញុំឆ្ងល់មានសំណួរថាម៉េចបានជាខ្មែរហ្នឹងដែលស្លូតត្រង់សោះនឹងវាកើតឡើងទៅជាអញ្ចឹងខ្ញុំសិក្សាអំពីកុម្មុយនីសនៅឥណ្ឌូចិនហ្នឹងតាំងពីឆ្នាំ1982មកបាទតាំងពីឆ្នាំ1982មកអញ្ចឹងហើយបានជារឿងបកកុម្មុយនីសឥណ្ឌូចិនវាកើតមកសរសៃឈាមវាទ្រូប្រាស់ពីរលោកអ្នកក៏បានធ្លាប់ដែរខ្ញុំបានចេញវីដេអូឃ្លីបតាំងពីឆ្នាំ1939ខែវិច្ឆិកាដែលពួកបកកុម្មុយនីសឥណ្ឌូចិនស្នូលនៅធនបរីប្រើប្រាស់ចលនាកុម្មុយនីសរបស់គណៈរាស្ត្រនៃពួកសៀមឲ្យមកតាក់ទងជាមួយនឹងបងប្អូនដែលជាកូនកថាធនឈុំឈ្មោះហៅថាខងអភ័យវងដែលក្រោយមកទៅជាស្ថាបនិកនៃបកប្រជាធិបតេយ្យសៀមថៃជាដើមហើយបានមកប្រើប្រាស់សាច់ឈាមរបស់គាត់ឈ្មោះប៉ុកខុននៅខែវិច្ឆិកាឆ្នាំ1939បង្កើតបានទៅជាបកខ្មែរអិសរៈមួយនៅភាគខាងលិចនៃប្រទេសកម្ពុជាដែលខ្ញុំបានចាត់ទុកថាជាទ្រូរបស់យួនកុម្មុយនីសដាក់ប្រើខ្មែរដើម្បីយកខ្មែរទៅធ្វើជាឈ្នន់ជន់ដើម្បីប្រព្រឹត្តនៅកិច្ចការសកម្មរបស់បដិវត្តវៀនលឿនលើជ្រោយឥណ្ឌូចិនរហូតដល់ខែឧសភាឆ្នាំ1941ព្រឹត្តិការណ៍នៅក្នុងតំបន់រូងភ្នំនៃតំបន់ប៉ាបោដែលពួកហូជីមិញបានចុះមកចូលជាសម្ងាត់បង្កើតអង្គការចាត់តាំងរៀបចំយឹកមិញរៀបចំប្រទេសឡាវនិងរៀបចំខ្មែរអិសរៈទៅខាងកើតវិញម្ដងដែលហៅថានិគមខ្មែរអិសរៈកើតនៅឆ្នាំ1941ដល់ពេលអនុក្រេតនៅឆ្នាំ1945ហើយខ្ញុំបាទបានជម្រាបហើយបានអត្ថាធិប្បាយហើយអំពីខ្សែស្រឡាយរបស់ពួកខ្មែរកុម្មុយនីសដែលកើតពីឆ្នាំ1939ដោយប៉ុកខុនហើយកើតនៅឆ្នាំ1941ដោយពួកយៀកមិញដែលហៅថាសម្ព័ន្ធដើម្បីឯករាជ្យខ្មែរនិងសម្ព័ន្ធដើម្បីឯករាជ្យឡាវឬប្រទេសឡាវជាដើមខ្ញុំបាទរៀបរាប់ហូរហែដោយមិនបាច់ចាំបាច់បើកមើលសភុទេពីព្រោះវាចាំដោយសារការសិក្សាអស់ច្រើនឆ្នាំហើយការសិក្សាដែលយកចិត្តទុកដាក់នឹងទើបដឹងថាយួនវាបង្កើតបាននៅយុទ្ធសាស្ត្រមួយដែលខ្ញុំបាទដាក់ឈ្មោះថាទ្រូប្រាស់ពីរខ្មែរណាដែលមិនចូលចិត្តយួនរត់ទៅសៀមទៅចូលអេសរៈប៉ុកខុនខ្មែរណាដែលចូលចិត្តយួនឬក៏ចោះទៅកម្ពុជាក្រោមត្រូវបានយួនវាត្រងឲ្យចូលអេសរៈស៊ីវហេងដែលការនោះវាមានស៊ីវហេងនិគមខ្មែរអេសរៈវាមានប៉ុកខុនគណៈខ្មែរអេសរៈណាវារៀបចំទ្រូប្រាស់ពីរអញ្ចឹងខ្មែរយើងងាកទៅខាងណាក៏ចូល
ហើយអយុធសាស្ត្រទុត្រូប្រើ2នេះវាបានហូរមកដល់សប្តាហ៍ថ្ងៃអ្នកណាមិនចូលចិត្ត CPP ទេចូលសំរាំងស៊ីទៅប៉ុន្តែឥឡូវហ្នឹងចេញមកក្តិតខោវាលហែកយើងក៏ដឹងថាសំរាំងស៊ីទៅសាយគប់ជាមួយយួនហើយចំណែកហ៊ុនសែនក៏សាយគប់ជាមួយយួនជាអាយ៉ងជាជាយួនដែរហើយអញ្ចឹងអាមួយជាអាយ៉ងជាជាយួនអាមួយចង់កសាងសម្ព័ន្ធភាពជាមួយយួនអាហ្នឹងកើតមកឥឡូវហ្នឹងអាសេណារីយ៉ូអារឿងដែលខ្ញុំរៀបរាប់តាំងពីឆ្នាំ1939ឆ្នាំ1941ឆ្នាំ1945ដែលខ្ញុំបានដាក់ឈ្មោះថាទ្រូប្រាស់2ហ្នឹងឥឡូវកម្ពុជាយើងប្រជាជនខ្មែរយើងកំពុងតែត្រូវទ្រូប្រាស់2វាស៊ីទៀតហើយដូច្នេះហើយអ្នកណាដែលមិនសិក្សាអ្នកដែលចេះតែនិយាយថាខ្ញុំមិនសិក្សាអ្នកដែលចេះតែនិយាយហៅរងនៃការសិក្សាអ្នកនិយាយរកការផ្សះផ្សាជាតិរកបញ្ហាដោះស្រាយចំពោះជាតិនឹងកំពុងតែចូលអាទ្រូប្រាស់2ហ្នឹងហើយអ្នកដែលស្អប់ហ៊ុនសែនចូលសំរាំងស៊ីសំរាំងអ្នកដែលស្អប់សំរាំងស៊ីសំរាំងពួកសំរាំងស៊ីជេចូលហ៊ុនសែនអ្នកដែលស្អប់ហ៊ុនសែនចូលសំរាំងស៊ីចូលសំរាំងស៊ីហើយសំរាំងស៊ីជេទៅចូលហ៊ុនសែនសែនស៊ីស៊ីសែនសែនស៊ីណាទីបំផុតវាទ្រូប្រាស់2របស់វៀតណាមវៀតណាមដាក់ទ្រូរហូតដូច្នេះហើយអារឿងទ្រូប្រាស់2ហ្នឹងនៅដល់សប្តាហ៍ថ្ងៃដែលកើតឡើងតាំងពីខែវិច្ឆិកាឆ្នាំ1939ឆ្នាំ1941ឆ្នាំ1945មកទល់នឹងសប្តាហ៍ថ្ងៃនេះអាទ្រូប្រាស់2ហ្នឹងណាអាទ្រូប្រាស់2ហ្នឹងវានៅតាដែលមិនបានជាប្រជាជនខ្មែរយើងនឹងនាំគ្នារៀននាំគ្នារកនាំគ្នាសន្សំនៅកាយវាចាចិត្តនៅការសិក្សាមុខវិជ្ជាទាំងឡាយដើម្បីឲ្យយើងងើបឲ្យរួចកុំឲ្យទៅចូលអាទ្រូប្រាស់2ហ្នឹងស្អប់ហ៊ុនសែនទៅចូលទៅចូលសំរាំងស៊ីសំស្អប់សំរាំងស៊ីទៅចូលហ៊ុនសែនណាទីបំផុតទៅឥឡូវហ្នឹងយើងឃើញហើយវាលហៃគូតខោមកឃើញក្តិតកណ្ដាលវាលគឺជាទ្រូប្រាស់ទីណាបងប្អូនឃើញទេឃើញមាសឃើញឯក្មួយក្មួយឯងដឹងទេទោះបីថាពូហ្នឹងឆ្កួតក្តោយឧទាហរណ៍ណាក៏នៅដឹងម្ដាយតែក្មួយឯងទៅចេះតកៅអាចអត់មានខួរទេក្មួយឯងសងថ្ងៃចេះតកៅអាចយួនក្មួយឯងតិចតិចយួនជុះដាក់អេដាក់ដាល់ទីក្មួយឯងធ្វើម៉េចឥឡូវក្មួយឯងធ្វើម៉េចក្មួយឯងបើកឡានតាមផ្លូវគេបុកក្មួយឯងងាប់មួយឯងនិយាយមិនឆ្នះគេគេធាក់មួយឯងខ្មែងធ្វើអីគេខ្មួយអើយខ្មួយសម្លាញ់អញ្ចឹងទោះបីតាពូនឹងជាមនុស្សឆ្កួតនៅចំពោះមុខខ្មួយឯងមែនប៉ុន្តែពូស្គាល់ម៉ែច្បាស់ណាស់អត់បាត់ទេអារឿងស្គាល់ម៉ែហ្នឹងអញ្ចឹងអារឿងទ្រូប្រាស់ពីនឹងឲ្យយល់ឲ្យច្បាស់ណាអត់មានប្រជាធិបតេយ្យណាអត់មានប្រជាធិបតេយ្យអត់មានអីទេបងប្អូនអើយស៊ីសុស៊ីសុណាពាក្យសម័យខ្ញុំគេថាស៊ីសុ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 មកពីអីមកពីគិតទៅរឿងស៊ីសុអញ្ចឹងដល់ពេលនិយាយទៅប្អូនប្រេតឌីយ៉ាងក៏ថាមួយប្រជាធិបតេយ្យប្រជាធិបតេយ្យអាអិនណាសម័យខ្ញុំគេថាប្រជាធិបតេយ្យអាអិនណាប្រជាធិបតេយ្យស្អីមានប្រជាធិបតេយ្យស្អីមានសេរីស្អីសពថ្ងៃនេះហ៎ពេលកុំមនេះវាតែកក្ភ្លៀងផុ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 ងហៀទឹកភ្នែកក្ក្លាក់ស្ដាច់មកជូតទឹកភ្នែកឲ្យស្ដាច់មកជូតទឹកភ្នែកឲ្យដូចសម័យសេះនោះក៏ចាំយើងត្រូវការនៅឯកភាពជាតិកសាងជាតិជាមួយគ្នាក្រោមការដឹកនាំខាងរាជរដ្ឋាភិបាលសម្ដេចហ៊ុនសែនលោកជាមហាវីរៈជនស្នេហាជាតិឥឡូវនេះខ្ញុំទុកឲ្យកូនខ្ញុំពេលខ្ញុំសវណ្ណគាត់ទៅសេនុទុកឲ្យកូនដែលជាព្រះរាជបុត្រាខ្ញុំឡើងសោយរាជដើម្បីនឹងជួយជូតទឹកភ្នែកឲ្យកូនចៅពេលសម្ដេចហ៊ុនសែនផ្ទះកភ្លៀងហើយបើមិនពេញចិត្តទេក៏អញ្ជើញចូលទៅខាងគណៈបកឯកឧត្តមសំរាំងស៊ីទៅពពកគាត់អ្នកប្រឆាំងយួនចំទួហើយ
ហើយបានទៅជំនាបសួរយួនពីប្រមាណឆ្នាំមុនអញ្ចឹងយើងឯកភាពជាតិជាមួយគ្នាកុំឲ្យទៅជឿចក្រពត្តិអាមេរិកបងអង្គឯងបងអង្គទ្រូប្រាស់ពីរប៉ុណ្ណឹងហើយនៅមិនយល់ទៀតព្រះម្ចាស់ថ្លៃអើយតើប្រជាជនខ្មែរធ្វើបាបកម្មអ្វីបានជាមិនយល់បានជាមិនយល់ធ្វើបាបកម្មអ្វីណា what sin did our ancestor commit that the Cambodian people are so blinded by these scam កោចានសំបីតើសំដេចតាសំដេចតាទួតសវណ្ណគាត់ទៅគាត់ទុកឲ្យព្រះរាជបុត្រាមួយព្រះអង្គណាលើដៃវន្តាកូនចៅជូតទឹកភ្នែកពេលសម្ដេចហ៊ុនសែនដែលជាកូនធំរបស់សម្ដេចឪសម្ដេចតាសម្ដេចតាទួតនឹងផ្ទះកំភ្លៀងកូនចៅហើយបើកូនចៅរត់ទៅណាមិនរួចទេកូនចៅស្គាល់ប្រជាធិបតេយ្យអត់ច្បាស់ចឹងកូនចៅទៅចូលជាមួយនឹងឯកឧត្តមសំរងស៊ីតាមពិតឯកឧត្តមសំរងស៊ីខ្សែហសម្ដេចតាសម្ដេចតាទួតតាអដដែលឃើញទេអត់ដែលណាសាមសេណាសូណាលេកាចកបលសាមសេចូលទ្រូប្រាំងពីរទៅមកទៅមកនៅតដែលនៅតដែលហើយប៉ុណ្្នឹងហើយនៅមិនយល់និយាយប៉ុណ្្នឹងហើយនៅមិនយល់តែខាំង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 ពេញយល់បងពីអង្គខ្មែរឲ្យយល់អំពីនយោបាយដល់លក្ខលក្ខហ្នឹងខាំងពេញយល់យូរឆ្នាំហើយនៅតែមិនយល់នៅតែមិនយល់ឥឡូវចិនមកសពចិនមកកំពុងសំកសាង Chinatown មួយប៉ុណ្ណាណៃកាស៊ីណូអត់ដាក់ឈ្មោះខ្មែរបងយើងគិតមើលមើលហ្នឹងហើយមោទនភាពជាតិជ័យយោព្រះរាជាណាចក្រកម្ពុជាដ៏មានមោទនភាពពេលចិនចូលមកអត់មានដាក់អក្សរខ្មែរមកជួជ័យលុយគេហ៊ានប្រាប់គេហើយជ័យលុយគេមានប្រាប់គេជ័យលុយអតោហេអត់ហ៊ានប្រាប់អតោហេនៅកំពុងសំសិតអក្សរចិនណាអញ្ចឹងណាទ្រូប្រាស់ទីឆ្នាំ1939ខែវិច្ឆិកាខួងអភ័យវងត្រូវបានបកកុម្មុយនីសឥណ្ឌូចិនពឹងឲ្យជួយហើយអភ័យវងលោកខួងអភ័យវងបានមកតាក់ទងលោកប៉ុកគុនបានបង្កើតគណៈបកខ្មែរអិសរៈនៅទិសខាងកើតនៃកម្ពុជានៅបាត់ដងនៅស្វាយដង្កែអីហើយក៏ក្លាយទៅជាទ្រូប្រាស់មួយរបស់បកកុម្មុយនីសឥណ្ឌូចិនដែលចាំត្រងអ្នកស្នេហាជាតិយើងដែលមិនពេញចិត្តនឹងបារាំងរត់ទៅភាគខាងលិចនៃប្រទេសកម្ពុជាដល់ឆ្នាំ1941ហូជីមិញបានមកបកបោហើយប្រសិទ្ធបានធ្វើអង្គការចាត់តាំងអ្វីដែលគេហៅថាយាកមិញដល់ក្រោយពីរៀបចំអង្គការចាត់តាំងហើយនៅ4ឆ្នាំក្រោយមកនៅឆ្នាំ1945យួនបានប្រើមនុស្សម្នាក់ឈ្មោះស៊ីវហេងដែលថ្ងៃណាមួយខ្ញុំនឹងអត្ថាធិប្បាយអំពីប្រវត្តិរបស់មនុស្សឈ្មោះស៊ីវហេងហ្នឹងដែលគេច្រឡំថាជាអ្នកស្រុកបាត់បងដូចនួនជាដែរតាមពិតមែនទេស៊ីវហេងហ្នឹងមកពីកហែងណាយើងអត់បានដឹងទេអញ្ចឹងដល់ហើយទៅគេបង្កើតនៅនិគមខ្មែរអិសរៈនៅឆ្នាំ1945គេយកពួកយួនពួកខ្មែរអីហ្នឹងកោសក់ក្បាលហើយដណ្ដប់កសែងក្រហមគេធ្វើជាភិក្ខុ200អង្គនៅក្នុងអង្គមេតិញមួយដែលហៅថាអង្គមេតិញដើម្បីសម្ពោធចលនានិគមខ្មែរអិសរៈឆ្នាំ1945គេបង្កើតប្រាសមួយទៀតដើម្បីគេដាក់ខ្មែរយើងណាគេដាក់ខ្មែរយើងដល់ហើយដល់គេដាក់ខ្មែរយើងអញ្ចឹងទៅកាលណាខ្មែរយើងណាដែលរត់ទៅខ្មែរក្រោមវាចូលទ្រូវាចូលប្រាស់របស់ណាវាចូលប្រាស់របស់យួននៅទិសខាងកើតអ្នកណាដែលស្អប់យួនរត់មកខាងសៀមវាចូលទ្រូប្រាស់របស់ពួក
បកកុំនីឥណ្ឌូចិនដែលរៀបចំជាមួយនឹងពួកបកុនយើងគិតមើលអាហ្នឹងអញ្ចឹងទេណាអាហ្នឹងហ្នឹងគឺជាចំណុចមួយដែលណាជាចំណុចមួយដែលខ្ញុំបានដាក់ឈ្មោះថាយុទ្ធសាស្ត្រទ្រូប្រាស២ណាយុទ្ធសាស្ត្រទ្រូប្រាស២ដែលគេបង្កើតតាំងពីឆ្នាំ39នៅប្រទេសកម្ពុជាណាហើយរហូតមកដល់ថ្ងៃនេះម៉ោងនេះនាទីនេះថ្ងៃទី15ថ្ងៃទី15ខែមិនិលឆ្នាំ2018នេះទ្រូប្រាស២នឹងនៅអង្គុយចាំឲ្យខ្មែរយើងរត់ចូលអាដែលទ្រូប្រាស២នឹងនៅអង្គុយចាំឲ្យខ្មែរយើងរត់ចូលអាដែលណាយើងគិតមើលមើលខ្មែរយើងអត់ចូលចិត្តហ៊ុនសែនគេឲ្យជំរឿសយើងតែមួយឯងសំឡេងស៊ីដល់ពេលខ្មែរយើងអត់ចូលចិត្តសំរងស៊ីគេឲ្យជំរឿសយើងតែមួយឯងហុងសែងណាដូច្នេះហុងសែងសំឡងស៊ីហ៊ុនសែនសំឡងស៊ីហ៊ុនសែនសំឡងយើងមានជំរឿសតែពីរទេណា The choice is okay ថានីបើសិនណាជាខ្ញុំឈួតណាមិនក៏ថានីឯងមកស្ដាប់ធ្វើអីមិនចឹងមកពីថានីឯងចិត្តកៅអាចបានមកស្ដាប់អញ្ចឹងសុំព្រះប្រទានពរថ្ងៃក្រោយទៅកើតមានខួរធំបន្តិចដើម្បីសិក្សាឯងសូត្រណាហ្នឹងហើយពេលពោះវាមិនដែលមានអ្នកណាមកស្ដាប់មនុស្សឈួតទេអាហ្នឹងចឹងអញ្ចឹងលក្ខណៈទ្រូប្រាស់២នេះណាណាលក្ខណៈទ្រូប្រាស់២នេះវាបង្កើតសភាពការឲ្យខ្មែរយើងមានការជ្រើសរើសតែ២យ៉ាងឯងបើមិនចូលចិត្តហ៊ុនសែនចូលសំរងស៊ីបើមិនចូលចិត្តសំរងស៊ីរត់ទៅហ៊ុនសែនវិញរត់ទៅរត់មកអញ្ចឹង